ហេតុមកទៅពីអត់ចំណេះនឹងខ្លួនបានគេឲ្យខំរៀនពីខាងដើមរួចដល់បានចំណេះបានចេះដឹងហើយលោកឲ្យប្រឹងរកទ្រព្យសម្បត្តិអត់ខ្ជិលទេណានាថាកាន់ពុទ្ធសាសនានាំឲ្យក្រថាខុសទៅទេតាមពិតកាន់ពុទ្ធសាសនានាំឲ្យមានប្រទេសលើពិភពលោកដែលសេដ្ឋកិច្ចខ្លាំងខ្លាំងមកពីគេធ្វើដោយពាក្យព្រះឯប្រទេសយើងជួនកាលកាន់សាសនាពុទ្ធប៉ុន្តែយើងធ្វើប្រហែសអាឡ័យតដើរលេងលបែងទៅពីទៅពីអត់ប្រឹងធ្វើការឲ្យដល់លក្របន្ទោថាមកវិជឿពុទ្ធសាសនានឹងបានក្រប៉ុន្តែពុទ្ធមានឲ្យយើងទៅប្រព្រឹត្តអបែងលបែងអបាយភូមិដើរលេងទៅពីទៅពីអីតាមពិតពុទ្ធលោកថាឧទ្ធានសម្បត្តិឲ្យប្រឹងរកទ្រព្យសម្បត្តិកុំត្អូញថាព្រឹកពេកល្ងាចពេកក្តៅពេកតិចពេកអរិយកសម្បត្តិបានទ្រព្យមកឲ្យថែរក្សាឲ្យមែនទែនកុំចាយវាយខ្ជះខ្ជាយឲ្យសោះកល្យាណមិត្តតាឲ្យសែបគប់តអ្នកចេះអ្នកដឹងអ្នកប្រឹងរកទទួលទានបានហើយកុំទៅសែបគប់បាបមិត្តសមៈជីវិតាចិញ្ចឹមជីវិតនឹងឲ្យស្មើកុំបាន10ចាយ20កុំបាន20ចាយ40ដូច្នេះត្រូវបែងចែកខ្ទង់ចំណាយឲ្យច្បាស់បានលោកប្រាប់ពិធីខ្ទង់ចំណាយថា4ផ្នែកយ៉ាងហោចចាយ4ផ្នែកអ៊ីនាងតាមិអ៊ីនាងមញ្ចាមិសាសនេនិកន្ធេមិពហុតេឆៈពេមិមានន័យថាមួយផ្នែកសងបំណុលចាស់មួយផ្នែកបុលបំណុលថ្មីមួយផ្នែកបោះក្នុងជ្រោះជ្រៅមួយផ្នែកកប់ទុកជាកំណប់ព្រេងអាសងបំណុលចាស់នឹងបានដល់អីបានដល់ចិញ្ចឹមម៉ែឪទំនុកបំរុងគាត់គាត់នៅរស់ជូនបាយទឹកនំចំណីត្រីសាច់សពុតសើអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសធ្វើបុណ្យជូនគាត់ចម្រើនបជនអីអញ្ចឹងអានឹងគាត់នៅរស់ហើយគាត់ស្លាប់ទៅឧទ្ទិសកុសលផលបុណ្យតាមបែបតក្កណានុពទានបែងមួយផ្នែកមកផ្នែកខាងឪពុកម្ដាយនឹងគេហៅថាសងបំណុលចាស់រួចបែងមួយផ្នែកទៀតទៅចិញ្ចឹមកូនចៅឯណោះគេហៅថាបុលបំណុលថ្មីបែងមួយផ្នែកទៀតយកមកចិញ្ចឹមទំនុកបំរុងខ្លួនយើងក្រែងមានជំងឺឈឺអាពាធថ្ងៃមុខថ្ងៃក្រោយអានឹងគេហៅថាបោះចុះក្នុងជ្រោះជ្រៅរួចបែងមួយផ្នែកទៀតសម្រាប់ធ្វើបុណ្យអបស្ទប់ជីវិតតែយើងអត់បុណ្យអត់មានបុណ្យជួយទេអានឹងជីវិតរស់មិនបានយូរប្រមាណបុរាណលោកប្រៀបថាអញ្ចេះញោមដូចសត្វសំណក់សត្វសំណក់វាពំសាច់ម្ដុំរត់វាអត់បាយយូរហើយវាឃ្លានណាស់ហើយស្គាល់សំណក់អីអត់នោះឆ្កែនោះកែវាឃ្លានបាយយូរហើយវាពំសាច់ម្ដុំរត់ដល់ទៅវារត់ទៅវាខ្លាចគេដដើមតែឈប់ស៊ីគេមកដដើមបើអញ្ចឹងកុំអាលឈប់ស៊ីរត់ឲ្យបានឆ្ងាយរត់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 យកតែមែនទែនគិតទៅរត់រត់រហូតដល់ដាច់ខ្យល់ស្លាប់បដោយអត់បានហូបហើយទ្រព្យសម្បត្តិអាសាច់នឹងក៏ចោលចឹងបានលោកថាមនុស្សយើងទាំងអស់គ្នាបើយើងប្រឹងរកទ្រព្យសម្បត្តិចង់មានចង់បានបើកាលមានបានហើយគួរតែគិតសេចក្តីសុខដល់ជីវិតផងចង់ឲ្យរស់បានយូរអីអត់បើចង់ឲ្យរស់បានយូរតើឲ្យចំណីដល់ជីវិតដែរចំណីរបស់វាមិនមែនត្រឹមតែបាយហូបប៉ុណ្ណឹងទេតើមានបុណ្យជួយទ្រទ្រង់បានរស់បានយូរហើយមិនថាតែខ្មែរទេញោមអ្នកអាមេរិកកាំងសេដ្ឋី Bill Gates លោកដេញជាប់ Steve ម្ចាស់ក្រុមហ៊ុន iPhone ហ្នឹងក៏គាត់និយាយប្រាប់ដែរមុននឹងស្លាប់ទៅគាត់ថាមនុស្សយើងណាបើសិនជារកទ្រព្យសម្បត្តិល្មមចិញ្ចឹមខ្លួនបានហើយឈប់លោភជាមួយនឹងជីវិតទៀតទៅគួរតែកសាងស្អីសម្រាប់ជាប្រយោជន៍ដល់មនុស្សជាតិសម្រាប់អនុស្សាវរីយ៍នៃជីវិតឲ្យមានប្រវត្តិរូបល្អដើម្បីធ្វើឲ្យជីវិតបានសុខសប្បាយដើម្បីអត់ពីយើងទៅមានគេឈ្មោះនៅលើពិភពលោកនិងម្ចាស់ក្រុមហ៊ុនថៅកែអា Apple ហ្នឹងណាហើយយកមើលគេជនជាតិអាមេរិកកាំងផងគេផ្ដាំយើងអញ្ចឹងដែរម្លោះហើយពុទ្ធសាសនាយើងគិតមើលទៅប្រទេសណាដែលសេដ្ឋកិច្ចខ្លាំងគឺគេអនុវត្តតាមគោលការណ៍ព្រះគឺទី1គេប្រឹងរកទី2គេថែអាសាទី3គេសែបគប់រអ្នកដែលប្រកែរកទទួលទានហ្នឹងហើយទី4គឺគេបែងចែកខ្ទង់ចំណាយច្បាស់លាស់អញ្ចឹងទោះបីគេមិនកាន់សាសនាពុទ្ធប៉ុន្តែគេអនុវត្តដូចសាសនាពុទ្ធឯយើងកាន់សាសនាពុទ្ធជួនកាលអាឡ័យតែដើរលេងលបែងចេះលបែងចុះធ្វើប្រហែលកែចិត្តអត់ប្រឹងរកទ្រព្យសម្បត្តិបែរទៅជាបន្ទោសថាក្រចេះអានឹងហើយបាទយើងលើកឡើងមកថាជីវិតដែលរស់រានមានសពថ្ងៃអាស្រ័យបុណ្យចាស់ទ្រព្យសម្បត្តិមានខ្លះអាស្រ័យបុណ្យចាស់និងការប្រឹងក្នុងបច្ចុប្បន្នប៉ុន្តែចង់ឲ្យជីវិតនេះតទៅមុខទៀតហ្នឹងគឺកូនចៅធ្វើបុណ្យចម្រើនបជនជូនដល់លោកឪពុកអ្នកម្ដាយអាត្មាភាពមាននិទានជូនញោមខ្លះ ជាធរជាអាជារឿងនិទានខ្លះនិយាយពីអ្នកដែលធ្វេសប្រហែសក្នុងជីវិតនាងម្នាក់ឈ្មោះនាងសិរនីអាយុ18ឆ្នាំហើយស្អាតស្អាតជាងអាត្មាស្អាតខ្លាំងប៉ុន្តែទាស់តែនាងនឹងម៉ែឪហាមមិនស្ដាប់ប្រាប់មិនតាមកើតមកចេះចេះរឿងរស់ស្ដីឲ្យម៉ែឲ្យឪសិតតែជំនឿចាស់កម្រិលវាមានទនរកប្រែតខ្មោចព្រាយបីសាចទេវតាប្រអិនប្រព្រំស្អីគ្មានបុណ្យគ្មានបាបស្អីទេកុំទៅជឿទៅធ្វើបុណ្យអីមិនជឿទេវប្បធម៌ក៏មិនរៀនប្រពៃណីក៏មិនរៀនទំនៀមទម្លាប់ខ្លួនក៏មិនរៀនមិនចេះរិះគន់ជេរបតិចផ្ដាសាអាចារ្យជេរអាចារ្យជេរប្រសង់ប្រមាថដល់យាយតាពុទ្ធបរិស័ទទាំងអស់សិតតែគេល្ងឹតគេល្ងងគេមិនចេះដឹងអីហើយតែអញ្ចឹងរហូតជំទាស់ទៅជាមួយឪពុកម្ដាយថ្ងៃមួយចំថ្ងៃឧបោសថដូចថ្ងៃនឹងអញ្ចឹងនាងដើរមកក្នុងវត្តស្រាប់តែយាយយាយឃើញអញ្ចឹងក៏ហៅថាណែចៅអើយមកនេះមករៀបចំភេសជ្ជៈអីប្រគេនប្រសង់អីគេណាចៅនាងនោះងាកមកស្ដីឲ្យតែមកវាចាស់កម្រិលពេកហើយយាយហួសសម័យហើយទៅជឿអីអារឿងប៉ុនបាបអារឿងស្អីណានោះសិតតែយាយអស់នឹងចាញ់បោកគេជាជំនឿចាស់កម្រិលស្អីស្ដីឲ្យយាយយាយមកស្ពឹកមុខយាយយាយហួសនឹងថ្លែងតែមកខ្ញុំគ្មានវាចានឹងថ្លែងទេម៉ាក់នេះទៅហើយងាកមើលមុខគ្នាឯងហើយគេធ្វើបុណ្យគេស្ដីឲ្យឯងមកឆ្អែតនាងក៏ដើរចេញក្រៅវត្តទៅផ្ទះទៅបានតែ2 3ថ្ងៃក្រោយមកស្រាប់តែនាងស្លាប់នោះរឿងធំត្រង់ស្លាប់ក្មេងៗច្រើនតែយល់ថាខ្ញុំមិនតាន់ធ្វើបុណ្យទេខ្ញុំនៅក្មេងចាំចាស់ចាំធ្វើបុណ្យច្រើនតែយល់អញ្ចឹងប៉ុន្តែអាសេចក្តីស្លាប់នឹងវាអត់រើសចាស់រើសក្មេងទេនេះប្រហែលឆ្នាំចុងក្រោយនេះណាញោមបើសិនជាយើងរាប់ពីអ្នកស្ថិតិអ្នកស្លាប់តាំងពីគ្រោះថ្នាក់ចរាចរណ៍លូតពីលើស្ពានអ្នកសម្លាប់ខ្លួនលេបថ្នាំអ្នកកើតជំងឺអ្នកឆ្លោះគ្នាអ្នកអីទៀតបើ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 បោកសរុបមែនតែនទៅចាស់ដដើមស្លាប់អត់តាន់ក្មេងទេប្រហែលឆ្នាំហ្នឹងគឺថាក្មេងដដើមស្លាប់ឈ្នះយើងហើយញោមឲ្យក្មេងៗដដើមស្លាប់ឃើញតែចាស់ទៅសូត្រធម៌ឲ្យក្មេងឃើញតែចាស់ទៅបូជាសពក្មេងលាន់ឯឥឡូវនេះមិនត្រឹមតែដដើមស្លាប់ទេដដើមទឹកស្កូវមុនចាស់ទៀតក៏សឹងតែមានដែរណាបើដូច្នេះហើយក្មេងក៏ចេះស្លាប់ចាស់ក៏ចេះស្លាប់ប៉ុន្តែចាស់ចាស់គាត់ធ្លាប់មានសិលមានទានខ្លះគាត់ស្លាប់ទៅឮតំណែងថាចាប់កំណើតកើតកូនយាយនេះកូនតានោះអីខ្លះដែរណាប៉ុន្តែក្មេងនេះទៅស្លាប់ទៅដូចជាបាត់តំណែងឆឹងហ្មងគ្មានឃើញមកកើតកូនពីណាអានឹងមកពីគ្នាខ្វះបុណ្យអត់ទាន់បានធ្វើអីស្រាប់តែស្លាប់អញ្ចឹងនាងសេរនីនឹងស្លាប់ហើយអត់មានបុណ្យមកកើតជាមនុស្សទៅកើតជាប្រែតនៅក្នុងព្រៃកន្លែងគេចោលខ្មោចញោមមកញោមគ្នាមានកម្មមិនអាចមកផ្ទះបានលូនលិតខ្ទុះលិតឈាមគម្រងសាកសពមកនិមួកន្លែងគេចោលខ្មោចពីព្រោះនៅសង្គមនឹងគេបោះខ្មោចចោលក្នុងព្រៃនាងទៅលិតតែខ្ទុះឈាមខ្មោចនឹងរាល់ថ្ងៃវេទនាណាស់ស្រាប់តែ2 3ឆ្នាំក្រោយមកទៀតអ្នកស្រុកនាងដែលគេរកស៊ីចំនួនជួញប្រែតាមប្រទេសគេបរទេសទៅយប់ត្រង់ណាគេដេកត្រង់ហ្នឹងដល់គេធ្វើដំណើរឆ្លងកាត់ដងព្រៃហ្នឹងទៅសូរិយាក៏អស់ស្ដោះគាត់អលុតប្រសូសែងទៅក៏គេនាំគ្នាឈប់អទេសដាំបាយហូបនៅតំណឹងសម្រាប់នឹងមកយកពេលប្រលប់ចាស់ចាស់ថាម៉ោងខ្មោចចេញដើររស៊ីស្រាប់តែនាងនឹងចេញមកឃើញតាតានឹងមើលស្គាល់អូអ្នកស្រុកភូមិឯងតើអឺឯងមើលគាត់ឃើញប៉ុន្តែគាត់មើលឯងមិនឃើញព្រោះឯងនឹងវាជាប្រែតវាមានតែរូបរាងកាយមិនប្រកបមានតែចិត្តវិញ្ញាណដូចមនុស្សដែរប៉ុន្តែរូបរាងកាយអត់ប្រកបគេហៅអតិសមានកាយយើងពិបាកនិយាយយើងហៅថាមានតែកំណើតព្រលឹងអញ្ចឹងទៅចុះម្ល៉េះហើយយើងមើលមិនឃើញប៉ុន្តែពួកនឹងមើលយើងឃើញនាងនឹងចង់ដឹងឲ្យតាតានឹងឃើញហ្មងនិមិត្តខ្លួនឲ្យឃើញភ្នែកស្រស់តាតានោះភ្ញាក់ឲ្យកញ្ញាងស្រែកថាណែហុចនាងឯងនឹងជាស្អីហ่ะខ្មោចព្រាយបិសាចចុងលងប្រឡាចខ្ញុំតើមែនទេនាងថាលោកតាខ្ញុំឈ្មោះសិរនីនៅស្រុកភូមិជាមួយលោកតាដែរលោកតាមានចាំទេ តាតារនឹកឃើញថាអើចៅសិរនីនឹកឃើញហើយចៅឯងស្លាប់3 4ឆ្នាំហើយចុះចៅឯងទៅកើតឯណាចៅនាងថាលោកតាខ្ញុំមានកម្មធ្ងន់ណាស់ខ្ញុំប្រមាថការពៀនដល់ចាស់ចាស់មើលងាយយាយតាអាចារ្យប្រសងមិនជ្រះថ្លាក្នុងបុណ្យកុសលហើយធ្វើនៅអំពើអាក្រក់ជេរស្ដីថាប្រមាថការពៀនដល់គេឥឡូវកម្មពៀស្លាប់មកមកកើតជាប្រែតអត់ចំណីអាហារនៅទីនេះមានកម្មមិនអាចទៅផ្ទះបានទេលោកតាខ្ញុំសូមសួរម៉ែខ្ញុំគាត់សុខទុក្ខយ៉ាងណាតាតាថាម្ដាយសុខទេប៉ុន្តែគាត់ចាស់ជរាហើយនាងស្លាប់ចោលគាត់មកគាត់នៅតែម្នាក់ឯងនាងក៏ផ្ដាំថាលោកតាខ្ញុំសូមផ្ដាំទៅប្រាប់ម៉ែខ្ញុំផងថាមាសខ្ញុំកប់4សែនកហបណៈក្រងក្រែកន្លែងខ្ញុំដេកឲ្យគាត់កាយមាសនោះមកបែងជាពីរមួយចំណែកធ្វើបុណ្យឲ្យខ្ញុំផងមួយចំណែកទុកឲ្យគាត់ចាយវាចុះបើសិនជាគាត់មិនជួយខ្ញុំទេខ្ញុំមិនដឹងថាខែឆ្នាំណានឹងចេញរួចពីកំណើតនេះទេណាតាជួយខ្ញុំផងផ្ដាំបានប៉ុណ្ណេះបាត់សមោលនឹងទៅវិញទៅតាតាក៏រៀបចំកន្លែងសម្រាកសម្រាននៅទីនោះមួយយប់ហើយអាត្មាកោតចេះតែសម្រានលក់ដែរអាត្មាតែឃើញប៉ុណ្ណេះទៅហើយលែងលក់ហើយអង្គុយចាំមើលល្មមក្រែងមកទៀតបាននិយាយគ្នាទៀតចេះតាតាគាត់សម្រានលក់ព្រលឹមឡើងក៏បោអាទេសហោហែចេញមកពេលមកដល់ផ្ទះនាងហ្នឹងឈប់អាទេសរត់ទៅប្រាប់យាយថាយាយអើយយាយខ្ញុំជួបកូនយាយឯងខ្ញុំជួបកូនយាយឯងយាយនោះស្ទុះសើងម៉ៅប៉ើងខួយប៉ើងខ្នើយហាហាជួបកូនខ្ញុំឯណាជួបកូនខ្ញុំឯណាថាយាយនាងកើតជាប្រែតមកបង្ហាញខ្លួនមកផ្លែតកន្លែងព្រៃគេចោលខ្មោចហើយចុះនាងថាមិនខ្លះនាងថាមាស4សែនកហបណៈនៅក្រោមក្រែកន្លែងនាងដេកឲ្យលោកយាយកាយមកបែងជាពីរមួយចំណែកធ្វើបុណ្យឲ្យនាងផងមួយចំណែកទុកចាយវាចុះនាងថាបើសិនជាមិនជួយទេមិនដឹងថាខែឆ្នាំណារួចពីកំណើតនឹងទេយាយលឺតែប៉ុណ្ណឹងទៅទាញជាប់ជីកជីកអាក្រមក្រែនឹងម៉ាំងម៉ាំងម៉ាំងកាយបានមាស4សែនកហបណៈមែនមកអង្គុយកាន់មាសសំណោះកូនយំទឹកភ្នែករហាមសំណោះថាម៉េចសំណោះថាកូនហើយកូនកូនចង់មានកូនចង់បានប៉ុន្តែកូនអត់ជឿបុណ្យសោះកូនគិតតែពីរកទ្រព្យសម្បត្តិតែមួយយ៉ាងគិតតែពីសំតែមួយយ៉ាងប៉ុន្តែកូនអត់មានជឿបុណ្យសោះម្ល៉េះហើយកូនឃើញទេទ្រព្យកូនមិនបាត់ទេទ្រព្យនៅជាទ្រព្យមាសនៅជាមាសប៉ុន្តែជីវិតកូនមិនអាចរស់នៅចាយទ្រព្យនេះបានទេព្រោះកូនខ្វះបុណ្យបើសិនជាកូនមានបុណ្យខ្លះណាកូនអត់ទាន់ស្លាប់ទេកូននៅរស់អាយុវែងកូននឹងនៅចាយទ្រព្យហ្នឹងប៉ុន្តែហ្នឹងហើយកូននិយាយមិនស្ដាប់កូនមិនព្រមជឿបុណ្យសោះឃើញទេឃើញកូនស្លាប់ទៅចោលទ្រព្យអត់បានចាយទេបានម៉ែនឹងសំណោះពាក្យហ្នឹងក៏ធ្វើបុណ្យឧទ្ទិសទៅឲ្យកូនកូនហ្នឹងក៏ទទួលផលបុណ្យទៅកើតក្នុងឋានសួគ៌ទេវលោកឯងយាយនេះរសាសិល5ចាំសិល8ដល់តែស្លាប់ទៅទៅកើតជាទេវធីតាគេជួបគ្នាសោយសម្បត្តិទឹកនៅលើឯនោះទៀតទៅនេះលើកឡើងថាបានម្ដាយនៅរស់សំណាងហើយម្ដាយជួយបានឥឡូវបានសុខចម្រើនក្នុងបុណ្យទៅកើតជាប្រែតមុននឹងពីណាជួយពីណាទេណាញោមហើយពាក្យម្ដាយដែលគួរឲ្យសំណោះគួរឲ្យចាំចំណុចនោះត្រង់ពាក្យមួយម៉ាត់ដែលញោមញឹកគិតពិចារណាមើលថាបើសិនជាកូនជឿបុណ្យខ្លះកូននឹងរស់អាយុបានវែងកូននៅចាយទ្រព្យហ្នឹងប៉ុន្តែដោយសារកូនមិនជឿបុណ្យសោះឃើញទេទ្រព្យសម្បត្តិកូនអត់បាត់ទេនៅតែមានដដែលប៉ុន្តែកូនមិនអាចរស់នៅចាយទ្រព្យនឹងបានទេព្រោះអស់បុណ្យទ្រទ្រង់ជីវិតអញ្ចឹងហើយបានជាពពុទ្ធលោកសម្ដែងអវៈទី4មិញណថាកប់ទុកជាកំណត់ព្រាងគឺធ្វើបុណ្យកុសលខ្លះដើម្បីទ្រទ្រង់អាយុជីវិតឲ្យបានវែងបានយើងប្រើពាក្យមួយម៉ាត់ថាចម្រើនបជនឲ្យអាយុនឹងបានវែងគឺកុំឲ្យឆាប់ស្លាប់ដើម្បីនៅចាយទ្រព្យសម្បត្តិនឹងតទៅទៀតណាញោមនឹងមានន័យអញ្ចឹងហើយបើសិនជាយើងគិតពីរឿងស្លាប់ទៅវិញគេថាមនុស្សអ្នកស្លាប់នឹងមាន3មាន4ហេតុដែលនាំឲ្យស្លាប់នឹងមាន4ទី1ស្លាប់ដោយអស់អាយុមានន័យថាមនុស្សយើងនឹងមិនអាចនៅដល់2000ឆ្នាំទេបាលីលោកហៅថាអាយុខយៈមរណៈទី2ស្លាប់ដោយអស់បុណ្យគេហៅថាកម្មខយៈមរណៈឬយើងហៅថាបញ្ញខយៈមរណៈទ្រព្យនៅមានបាយនៅមានលុយនៅមានចាយបាយនៅមានហូបប៉ុន្តែវាអស់បុណ្យគឺស្លាប់អត្តនឹងងាយយល់មែនតែនត្រង់ថាមានអ្នកខ្លះគាត់និយាយអញ្ចេះគាត់ថាខ្ញុំ កុំតែខ្វល់ឋានសួគ៌និព្វានស្អីរលុយឲ្យតែមានចាយបាយមានហូបមានផ្ទះធំទំនំខ្ពស់អានឹងឲ្យឋានសួគ៌អានឹងឲ្យនិព្វានមានតែហ្នឹងឲ្យតែមានលុយមានទ្រព្យសម្បត្តិអានឹងឲ្យឋានសួគ៌ប៉ុន្តែយើងនិយាយពីអ្នកស្លាប់តាំងពីនៅមន្ទីរពេទ្យតាំងពីនៅផ្ទះអាយុ20 30 40 50នោះសុទ្ធតែស្លាប់ដោយសារអស់លុយឯងសុទ្ធតែស្លាប់ដោយសារអស់បាយឯងលុយនៅមានចាយបាយនៅមានហូបប៉ុន្តែមនុស្សនោះស្លាប់ទៅហើយដោយសារអីតាមពិតដោយសារអស់បុណ្យគេអត់បានគិតតំណឹងយើងមើលឃើញទេទ្រព្យនៅមានលុយនៅមានមែនប៉ុន្តែបើអស់បុណ្យស្លាប់ហើយយើងគិតថាឲ្យតែមានលុយចាយបាយហូបអានឹងឋានសុខឋានសួគ៌ប៉ុន្តែអ្នកស្លាប់ទៅមិនមែនសិតតែអស់លុយឯណានៅលុយក៏ចេះស្លាប់ដែរបើដូច្នេះហើយតើតែមានបុណ្យបើអស់បុណ្យស្លាប់បានក្នុងធម៌លោកហៅថាបញ្ញកយមរណៈស្លាប់ដោយសារអស់បុណ្យអាត្រង់នឹងហើយបានយើងខ្លាចអស់បុណ្យយើងនាំគ្នាសពបុណ្យបញ្ចូលបន្ថែមនឹងគឺធ្វើបុណ្យចម្រើនបច្ចុប្បន្នទី3គេហៅថាឧបយខយមរណៈស្លាប់ដោយអស់ទាំងពីរទាំងអាយុទាំងបុណ្យតំណាលគ្នាឯទី4ស្លាប់ដោយឧបឆេតកកម្មមុនីគឺកម្មពៀចូលមកកាត់ផ្ដាច់ហើយស្គាល់កម្មពៀចូលមកកាត់ផ្ដាច់អីអត់គេថាឈាមស្រែកស្បែកហៅកម្មពៀចូលមកកាត់ផ្ដាច់កិច្ចមិនផុតរត់មិនរួចបានជាឧបាសកម្នាក់គាត់មកស្ដាប់ធម៌មកយប់ទល់ភ្លឺព្រឹកឡើងចេញទៅក្រៅវត្តកំពុងទៅលុបមុខគេដេញចោលពីភូមិរត់មកចោលវាទាល់តម្រេះវាបោះអាកញ្ចប់មាសមកក្បែរតាហ្នឹងចោលរត់បាត់អ្នកដេញចោលឃើញតានឹងនៅក្បែរកញ្ចប់មាសគេវាយតានឹងស្លាប់ដល់តែវាយស្លាប់កើតពាក្យជាចាមរាមថាណែបើកុំមកធ្វើបុណ្យនឹងមិនស្លាប់ទេដោយសារមកស្ដាប់ធម៌បានស្លាប់អញ្ចឹងចឹងកើតពាក្យជាចាមរាមទាំងលោកឡើងទៀតភិក្ខុសង្ឃថាមែនហ្នឹងបើកុំតែមកស្ដាប់ធម៌ហ្នឹងមិនស្លាប់ទេប៉ុន្តែមកពីគាត់មកស្ដាប់ធម៌ហ្នឹងបានគេវាយស្លាប់បាទពុទ្ធលោកបំភ្លឺថាមិនមែនស្លាប់ដោយសារគេស្ដាប់ធម៌មិនមែនស្លាប់ដោយសារគេមកធ្វើបុណ្យទេគាត់មុខតែត្រូវស្លាប់ហើយប៉ុន្តែមុននឹងស្លាប់បានមកធ្វើបុណ្យបានមកស្ដាប់ធម៌នេះគាត់ស្លាប់ទៅសំណាងនឹងបានកើតជាមនុស្សទេវតាហើយបើសិនជាមិនបានមកស្ដាប់ធម៌មិនបានមកធ្វើបុណ្យក៏ជីវិតនឹងត្រូវតែស្លាប់ដែរព្រោះកម្មពៀវាតាមទាន់ពីជាតិមុនជាអ្នកចម្លងដឲ្យគេឃើញប្រពន្ធគេស្អាតឃើញគេមានទ្រព្យសម្បត្តិច្រើនចម្លងដល់កណ្ដាលទន្លេវាយគេទម្លាក់ទឹកយកប្រពន្ធនឹងរងយកប្រពន្ធយកទាំងទ្រព្យកម្មពៀនឹងវាតាមទាន់បានជាគាត់នឹងឯងត្រូវគេសម្លាប់ពេលហ្នឹងញោមមើលទៅនេះវាមានហេតុផលអញ្ចឹងតាបើសិនជាមិនមកស្ដាប់ធម៌ហ្នឹងក៏ត្រូវតែគេស្លាប់គេសម្លាប់ដែរព្រោះកម្មចាស់អាហ្នឹងគេហៅកម្មពៀមកកាត់ផ្ដាច់ណាញោមនាងសាមាវតីពង្រើតែប្រពុតធ្វើតែបន់ស្រាប់តែគេដុតឆេះជាមួយនឹងបរិវាររាប់រយនាក់នៅក្នុងផ្ទះលាន់មាត់ទៀតហើយមិនក៏ពង្រើតែព្រះពង្រើតែបន់មិនក៏អាយុខ្លីគេដុតឆេះទាំងរស់ហើយមិនក៏ឃើញបន់ជួយតាមពិតនាងកម្មចាស់តាមតន់ទេឯបន់បច្ចុប្បន្ននឹងឲ្យផលក្នុងលំដាប់តទៅទៀតណាញោមបើនាងមិនធ្វើបន់ទេក៏នាងត្រូវគេដុតទាំងរស់ដែរមកពីអីពីជាតិមុននោះខ្លួនឯងជាសេនាបរិវារកមហេសីស្ដេចអញ្ចឹងដែរទៅងូតទឹកលេងទៅឡើងពីទឹកទៅលងាទៅដុតអាដីសម្រាស់ហ្នឹងអាំងភ្លើងដុតដុតវាភ្លេចមើលបច្ចេកពុទ្ធលោកគង់នៅក្នុងសម្រាស់ហ្នឹងដល់តែឃើញហើយចំណាំមុខលោកលោកហ្នឹងតែងតែចូលវាំងតែដឹងដល់ស្ដេចស្ដេចរឿងបើអញ្ចឹងដុតកំតិចបំបត្តិភ័ស្តុតាងពុកសម្រាស់ពីលើលោកដុតដុតទៅមានតែឆេះលោកអីកម្មពៀបានខ្លួនឯងត្រូវគេដុតឆេះវិញនឹងយកមើលហ្នឹងវាមានហេតុផលចាស់មកអញ្ចឹងបានគេហៅថាកម្មពៀមកកាត់ផ្ដាច់មានយាយមួយនោះគេទៅហែកឋិនគាត់ថាគាត់ទៅទេថ្ងៃហ្នឹងរាសីគាត់ធ្លាក់តាមក្បួនគាត់ទៅខ្លាចគ្រោះថ្នាក់គាត់ទៅហែកឋិននេះម្យ៉ាងគាត់រៀងនៅក្មេងដែរគាត់ថាចាំចាស់អត់ទៅឲ្យគេទៅចុះគាត់ចាំផ្ទះដាក់អាប៉ៅអ៊ីដេកនៅខាងក្រៅនៅក្រៅជាងផ្ទះហ្នឹងមិនដឹងជាឡានដាច់ជាកូនមកពីណាញោមដាច់មកចូលមកបុកគាត់ស្លាប់ដល់អាក្នុងផ្ទះហ្នឹងទៅទៀតអ្នកទៅកឋិនមកវិញគេរស់ទាំងអស់មកធ្វើបុណ្យឲ្យយាយហ្នឹងមកយាយហ្នឹងក៏ខ្លាចស្លាប់ពេកមកនៅស្លាប់ក្នុងផ្ទះចឹងបានថាអារឿងស្លាប់នេះកិច្ចមិនផុតតាមពិតវាជាកម្មចាស់មកទេអ្នកទៅកឋិនគេរស់អាយុវែងលាន់ឯអាយុខ្លីអានឹងកម្មចាស់ប៉ុន្តែចុះបើសិនជាម៉ែយើងឪយើងគាត់មានកម្មមកដែរតែយើងត្រូវធ្វើមិនចម្រើនបច្ចុប្បន្នហ្នឹងបញ្ជាក់ឡើងវិញថាស្លាប់ដោយសារហេតុ4យ៉ាងទី1អស់អាយុទី2អស់កម្មទី3អស់ទាំងពីរទី4ដោយកម្មពៀចូលមកកាត់ផ្ដាច់ហើយដើម្បីឲ្យបានអាយុរស់បានវែងគេគិតអញ្ចេះគេថាបើម៉ែនឹងឆាប់ស្លាប់ដោយសារអត់បាយយើងរកបាយមកទុកឲ្យគាត់ហូបហើយបើគាត់ឆាប់ស្លាប់ដោយសារកើតជំងឺយើងរកថ្នាំនឹងព្យាបាលគាត់ ហើយដល់គាត់ស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍យើងបង្កើនការប្រុងប្រយ័ត្នហើយបើគាត់ស្លាប់ដោយសារអស់បុណ្យយើងត្រូវធ្វើម៉េចត្រូវធ្វើបុណ្យជូនគាត់បន្ថែមចុះបើគាត់ស្លាប់ដោយសារកម្មពៀដែលកម្មពៀមកកាត់ផ្ដាច់ដូចមិញនេះឧបចេតកកម្មមុនីនេះតើយើងមានវិធីជួយរំដោះជួយសង្គ្រោះអត់ក្នុងសាសនានេះមានទេញោមហេអាម៉េចក៏ធ្វើកម្មហើយមានវិធីដោះមានតាឧបមាយើងជាពាក់លុយគេលក្ខខណ្ឌត្រូវទៅសងគេជាពាក់លុយគេត្រូវទៅសងប៉ុន្តែយើងអាចមិនសងក៏បានដែរក្នុងករណីម្ចាស់បំណុលគេដូរចិត្តគេថាឥឡូវជាពាក់ខ្ញុំប្រមាណនោះខ្ញុំលែងទាខ្ញុំឲ្យណែឯងដាច់ហើយបើគេថាអញ្ចឹងហើយចាំបាច់សងធ្វើអីណាញោមនោះឃើញតែវាអាចអញ្ចឹងជាពាក់ត្រូវទៅសងប៉ុន្តែបើគេដូរចិត្តហើយគេថាគេលែងទាគេឲ្យណែឯងដាច់អញ្ចឹងយើងយកបានយ៉ាងណាមិញសត្វខ្លះវាចងពៀជាមួយយើងប៉ុន្តែវាដូរចិត្តខ្លួនវាវាថាឥឡូវទុកឲ្យគេរស់ចោះលែងធ្វើបាបគេវាដូរចិត្តដោយសារឃើញយើងនឹងខ្លាចជាកូនសិស្សព្រះហើយដែរហើយអញ្ចឹងហើយកូនចៅពុទ្ធហើយគេលែងបៀតបៀនទេទុកឲ្យរស់ចោះគេដូរចិត្តយើងអាចរស់តែនឹងអាត្មានិទានរឿងធម្មបទមួយឲ្យញោមស្ដាប់រឿងកាលកណីយក្ខណីរឿងយក្ខណីញោមញោមញាតិពុទ្ធបរិស័ទពីដើមប្តីប្រពន្ធនឹងពីរនាក់ប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយអត់មានកូនមកគ្រាប់សោះស្នេហានេះពេញហើយអភ័ព្វយ៉ាប់ជាងជ្រូកទៅទៀតជ្រូកម្ដងឡើង5 6មួយសបុកឯងអត់មានកូនសោះម្ដាយក្មេកភ័យណាស់អត់មានកូនតពូជបានណាថែអាសាទ្របបើអញ្ចឹងទៅរកស្រីក្មេងម្នាក់យកមកធ្វើជាប្រពន្ធចង់ដើម្បីឲ្យគេតពូជស្រីក្មេងនោះបែបក្រាន់របស់គេត្រង់កអរហើយប្រពន្ធដើមនឹកថាណែតកូនបានទៅលើអាទី2នឹងទ្រព្យសម្បត្តិវាទៅលើកូនគេអស់បើអញ្ចឹងអញរកវិធីទម្លាក់កូនគេចោលធ្វើថ្នាំទម្លាក់កលួងឲ្យហូបនាងអូនហូបថ្នាំនេះទៅនាងអូនសុខភាពល្អរសាកមានឯណានាងអូនហូបទៅធ្លាក់កនាងនោះឈឺរ៉ាំរ៉ៃចិត្តស្លាប់ដឹងខ្លួនថាអូអញចាញ់បោកគេមែនតើណាតាមពិតគេចង់កំចាត់កំចាយអញចង់បំផ្លាញកូនអញសោះដូច្នេះហើយក៏រៀបដាច់ខ្យល់ស្លាប់ក៏តាំងចិត្តចងពៀញោមតាំងចិត្តចងពៀថានាងឯងចាំមើលនាងឯងកំចាយកូនខ្ញុំខ្ញុំនឹងកំចាយកូននាងឯងវិញចងពៀអញ្ចឹងស្រាប់តែនាងនឹងស្លាប់មកកើតជាមេឆ្មានៅលើផ្ទះនឹងហើយនាងប្រពន្ធដើមនោះស្លាប់មកកើតជាមេមាន់ហើយដូចចិត្តមាន់មានពងប្រមាណឆ្មានឹងមកស៊ីកំតិចទាំងអស់មកជាតិជាមេមាន់នេះមិនដែលបានកូនមួយបដើងគេទេដឹងតែឆ្មាស៊ីកំតិចទាំងអស់ជីវិតចុងក្រោយរបស់មាន់ចងកំនុំឆ្មាមកនាងឯងស៊ីកូនយើងនាងឯងចាំមើលមានពេលមានវេលាមានឱកាសអញស៊ីកំតិចកូននាងឯងវិញដាច់ខ្យល់ស្លាប់ទៅទៅកើតជាខ្លាឥឡូវមេមាន់ទៅកើតជាខ្លាមេឆ្មាទៅកើតជាមរឹកសត្រូវគ្នាប្រចាំតកូលហ្មងញោមឲ្យតែឃើញនាងនឹងស៊ីកំតិចកូននាងនឹងទាំងអស់មកជាតិជាមរឹកនឹងគ្មានកូនបដើងគេមួយទេអាខ្លានឹងវាជាប់កម្មពីអញ្ចឹងវាចាំទៅស៊ីកូននឹងរហូតដល់តែនាងមរឹកនឹងចងកំនុំវិញនាងឯងជាមើលជាតិក្រោយអញមានពេលអញនឹងស៊ីកូននឹងឯងវិញដោយចិត្តសន្សំការចងពៀស្លាប់មកកើតជាយក្ខណីគឺជាតួព្រាយបិសាចនៅលើផែនដីមនុស្សរីឯនាងខ្លានោះស្លាប់មកកើតជាមនុស្សមានកូនមិនចេះគុំទេញោមបានកូនមួយអារ៉ាបានកូនមួយអារ៉ាហើយគេថាមិនបានមនុស្សអារ៉េះកូនតាមពិតអានឹងកម្មពៀជាមួយពួកអមនុស្សគឺយក្ខណីនឹងវាយកអាយក្ខណីនឹងគឺអាខ្មោចព្រាយបិសាចស៊ីពេយើងខ្សែលាល្ងាចនឹងឯងតាមមតិតាមប្រស្នេបន្ទូលរបស់សម្ដេចព្រះសង្ឃរាជជួនណាតពួកអាព្រាយបិសាចស៊ីពេហ្នឹងឯងពួកយក្ខណីនោះពួកនេះវាចាប់យកកូនយើងឲ្យទៅកើតមកស្លាប់កើតមកស្លាប់អញ្ចឹងបានមានអ្នកខ្លះអារ៉េះកូនរហូតហ្នឹងមកវាជាប់កម្មពៀអញ្ចឹងដែរតាកូនលើកក្រោយប្រពន្ធប្តីនិយាយគ្នាថាណែបងយើងបើនៅស្រុកនេះមុខតកូនយើងស្លាប់ទៀតដែរពីព្រោះមានប្រហែលជាមានអមនុស្សខ្មោចព្រាយមកចាំយកកូនយើងឥឡូវយើងកុំនៅស្រុកនេះយើងរត់ទៅនៅស្រុកខាងម៉ែអញ្ចឹងប្រហែលជាអមនុស្សតាមមិនទាន់នេះនាំប្តីប្រពន្ធនាំកូនរត់មែនញោមរត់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 ទៅទៅដល់ម្ដុំតាមផ្លូវក្បែរវត្តចេតពុនស្រាប់តែអមនុស្សនឹងវាដេញតាមអាយ៉ានាងឯងចង់រត់ទេនាងឯងជាតិមុនស៊ីកូនយើងអស់មួយជាតិគ្មានកូនមួយទេឥឡូវនាងឯងត្រូវតែឲ្យកូននាងឯងមកយើងស៊ីវិញដើម្បីរួចគ្នានាងឯងចង់រត់មិនឲ្យកូនមកយើងយើងត្រូវតែតាមតាមតដើមចាប់យកឲ្យបានអានឹងគេកម្មពីវាត្រូវចឹងកិច្ចមិនរត់មែនកិច្ចមិនរួចមែនខ្ញុំមើលឃើញណាប៉ុន្តែដល់តែពេលដេញទៅដល់ទាន់គ្នាក្បែរវត្ត ដល់តែតន់គ្នានាងប្តីប្រពន្ធនឹងហៅគ្នាឯងអើយគេមកហើយគេមកដល់ហើយនោះគេបង្ហាញឲ្យឃើញប្តីស្រស់ឥឡូវយើងគិតរត់ទៅណារត់ទៅណាកូនរួចទេបើវាមកមានវាធំយៈផងវាបង្ហាញខ្លួនវាមកចាប់យកកូនយើងហើយមាននៅក្បែរវត្តអញ្ចឹងមានរត់ទៅរកព្រះឲ្យជួយរត់ព្រួចចូលក្នុងវត្តព្រះអង្គកំពុងតែទេសនាយកកូនមកថ្វាយព្រះហ្មងដាក់លើក្រែទេសពីមុខនឹងថ្វាយព្រះអង្គអមនុស្សនោះវាឃើញគេថ្វាយព្រះហើយមកដណ្ដើមមកមិនបើគេថ្វាយព្រះហើយអញ្ចឹងទៅយកអញយកមកព្រះអញ្ចឹងអត់ហ៊ានយកទេអង្គុយនៅនឹងស្ដាប់ធម៌ដែរបានព្រះអង្គពន្យល់ថាពៀរងាប់ដោយការមិនចងពៀបើសិនជាយើងចងពៀគ្នាទៅវិញទៅមកមិនចេះចប់ទេថ្ងៃហ្នឹងប្រលះតាហ្នឹងឲ្យស្គាល់ស្នាដៃថ្ងៃក្រោយគេប្រលះយើងវិញថ្ងៃហ្នឹងប្រលះយាយហ្នឹងឲ្យស្គាល់ស្នាដៃម្ដងថ្ងៃក្រោយគេប្រលះយើងវិញថ្ងៃហ្នឹងវាយតាហ្នឹងឲ្យបែកធ្គាមម្ដងថ្ងៃក្រោយគេវាយយើងបែកធ្គាមវិញនៅតែវាយទៅវាយមកវាយទៅវាយមកអត់ចេះចប់រស់ជាតិអញ្ចឹងចង់ឲ្យចប់ពៀតតែយើងឈប់ចងពៀអាអ្នកទាំងពីរនឹងអង្គុយស្ដាប់ធម៌នៅនឹងគិតមើលទៅរាល់ជាតិមកចងពៀឥឡូវលែងចងពៀគ្នាទៅរាប់អានទៅជាមិត្តវិញអញ្ចឹងកូននឹងវាដូរចិត្តបាត់លែងយកអញ្ចឹងកូននឹងទុកអស់គេថ្វាយព្រះហើយលែងយកគេទុកឲ្យគេរស់ចុះឃើញកូននឹងបានអាយុវែងខ្ញុំមើលឃើញដែរតាមពិតណាបើយើងគិតថាពៀត្រូវទៅសងដោយពៀត្រូវកូននឹងឲ្យគេស៊ីវិញឥឡូវកូននឹងគេលែងស៊ីគេទុកឲ្យរស់ឲ្យកូននឹងបានអាយុវែងដោយសារអីដោយសារគេជ្រះថ្លាថ្វាយមកព្រះចឹងបានថ្ងៃហ្នឹងកូនចៅញោមភាយកញោមស្រីប្រគេនលោកបាត់ហើយថ្វាយឲ្យចូលជាកូនសិស្សព្រះសមាទានសិលហើយសូត្រឋានៈធមេសារណੰអញ្ញੰពុទ្ធោធម្មោមេសារណੰវត្ថុដតីជាទីពឹងខ្ញុំគ្មានទេទីពឹងតែពុទ្ធធម៌សង្ឃឯងចឹងយើងខ្លាចជាកូនចៅព្រះហើយបើខ្លាចជាកូនចៅព្រះអញ្ចឹងអមនុស្សខ្មោចព្រាយណាក៏លែងហ៊ានបៀតបៀនដែរពីព្រោះគេកូនចៅព្រះហើយគេកាន់សិលហើយបានគេថាធ្វើបុណ្យចម្រើនបជននេះឯងគឺជាកិច្ចមួយអាចរំលោះរំលៀងនៅកម្មពៀទាំងឡាយទាំងពួងដូចវគ្គមួយគេហៅថាអាយុវឌ្ឍនកុមារអាយុវឌ្ឍនកម្មអញ្ចឹងញោមមើលអញ្ចឹងអាយុវឌ្ឍនកុមារនេះរឿងរ៉ាវមកពីកម្មវិធីហ្នឹងគឺនិមន្តប្រសង់ចម្រើនព្រះបរិត្តអាត្មាសូមចែកបុណ្យចម្រើនបជនជា3ផ្នែកបុណ្យចម្រើនបជនជា3ផ្នែកផ្នែកទី1ជីវិតមហកិច្ចជីវិតមហកម្មផ្នែកទី2អាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មផ្នែកទី3អនុປទានកិច្ចអនុប្រទានកម្មហើយញោមចាំមើលនៅត្រង់ណាខ្លះតាមពិតទៅអា3ផ្នែកហ្នឹងណាណាក៏គេចេះគេដឹងដែរប៉ុន្តែវិច័យមិនសូវដាច់ឥឡូវអាត្មាចែកឲ្យញោមដាច់ជាមើលណាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់ដាក់បោះស្បុកស្រោចទឹកអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មនៅត្រង់និមន្តប្រសង់ចម្រើនព្រះបរិត្តអនុប្រទានកិច្ចអនុប្រទានកម្មនៅត្រង់ធ្វើបុណ្យបច្ច័យ4នេះទិនបច្ច័យ4ហើយនឹងបណ្ឌបាតរាប់បាតប្រសង់ហ្នឹងហើយចាំមើលអាត្មាបកស្រាយជូនជីវិតមហកិច្ចជីវិតមហកម្មគេប្រែថាជប់លៀងជីវិតលើកតម្កុំតម្កើងតម្លើងជីវិតម៉ែឪដូចបានកើតម្ដងទៀតស្រុកតកែងកពតគេនិយមហៅបុណ្យនឹងសាមញ្ញពិស័យគឺអភិសេកឪពុកម្ដាយនៅត្រង់ណាត្រង់ដាក់បោះស្បុកស្រោចទឹកធ្វើឲ្យជីវិតរបស់គាត់មានន័យដូចគេឡើងសក្រាចគេស្រោចទឹកគេឡើងអនុគុណឡើងមេគុណគេស្រោចទឹកអញ្ចឹងឡើងជីវិតថ្មីមួយទៀតបោះស្បុកជាតំណាងឋានសួគ៌នោះបោះស្បុកនោះឋានសួគ៌កូនចៅហែម៉ែឪឡើងលើបោះស្បុកនឹងមានន័យថាហែគាត់ឡើងឋានសួគ៌ចាក់ទឹកត្រជាក់លើគាត់មានន័យថាចាប់ពីថ្ងៃនឹងទៅឲ្យគាត់បានភាពត្រជាក់ត្រជុំចាក់ទឹកកោបដែលយើងហៅថាសុគន្ធវិរីនឹងមានន័យថាលាងជំរះអំពើបាបក្លិនឆ្អាបចេះដែលគាត់រស់ស៊ីចិញ្ចឹមកូនគេដើមមានរស់ស៊ីមានកេងមានកឹបមានលឹបមានខំវាយផ្ដុកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វបំបែកបំបាក់កូនចៅគេដើម្បីយកលុយមកចិញ្ចឹមកូនខ្លួនយើងនេះក៏លោកអាសត្វទំនងវិជ័យដាក់ទំនាយដាក់ផ្ដាសាឲ្យយើងបាទដូច្នេះហើយកូនចៅលៀងជំរះអំពើបាបទាំងហ្នឹងហើយសួរថាលៀងទៅជ្រះមែនអីអត់ជ្រះតែក្អែលទេបាបអត់ជ្រះទេចុះអត់ជ្រះធ្វើមិនទៀតបានជាកូនចៅគេថ្វាយអង្គមជូនបាយទឹកជូនសពុតខោអាវជូនបច្ច័យហើយគេថ្វាយខ្លួននាំគាត់មកចូលកន្លែងរូងនេះមកដល់គឺគេប្រគេនឲ្យទទួលត្រៃសរណគមនិងសិលនិងស្ដាប់លោកចុះអញ្ចឹងគេប្រគល់ម៉ែឪគេឲ្យកាន់ត្រៃសរណគមហើយកូនចៅមានន័យសំខាន់ត្រង់ណាត្រង់បានសុំខមាទោសម៉ែឪហើយនិយាយសួរដូចឆោតក៏មកអាចារ្យលឺអាចារ្យហ្នឹងគេដឹកនាំស្រោចទឹកម៉ែឪដែរយកអាចារ្យគេដឹកនាំស្រោចទឹកដែរហើយគេនាំសុំទោសដែរអញ្ចឹងអាចារ្យនោះលយរបស់គេដែរតាគេដឹកនាំត្រូវអានេះសំខាន់ត្រង់សុំទោសបើយើងមិនបានសុំទោសទេមិនដឹងកម្មពីអីខ្លះទេញោមមកសប្តាហ៍ថ្ងៃនេះអាត្មាឮពាក្យមួយមិនដឹងជាពិតមិនពិតទេញោម មិនដឹងជាត្រូវមិនត្រូវទេញោមចាំជួយវិនិច្ឆ័យណាអាត្មាឃើញគេសរសេរដែរទេមិនមែនអាចារ្យងុយទេគេថាចាស់ចាស់ស្រុកចិនគេឲ្យផឹកតែចាស់ចាស់ស្រុកបារាំងគេឲ្យដើរលំហែចាស់ចាស់ស្រុកខ្មែរគេឲ្យមើលចៅចាស់ស្រុកចិនគេឲ្យផឹកតែចាស់ស្រុកបារាំងគេឲ្យដើរលំហែឯចាស់ស្រុកខ្មែរគេឲ្យមើលចៅហើយមិនមែនក៏អីញោមបើមិនមែនក៏មែនតែអាត្មាក៏មិនដឹងដែរអឺអាត្មាធ្លាប់ចាញ់បញ្ញាអាចារ្យមួយនៅអីកំពង់ឆ្នាំងមកដល់សួរពឹកថ្វាយអង្គមកណាសួរមកសនួរសួរអីញោមមកមិនសូវចេះទេហេសួរបន្តិចសួរថាម៉េចញោមមន់ឯមនុស្សខុសគ្នាម៉េចគាត់ថាបានដែលជុលមន់ទេមិនដឹងដែរមន់វាមានជាពុះញោមមនុស្សមានដៃមន់មានជាពុះមនុស្សមានមាត់មន់មានស្លាបមនុស្សមានដៃមន់មានខ្នាយមនុស្សមានជើងខុសគ្នាអញ្ចឹងញោមអាចារ្យថាឌីគុណថាត្រូវហើយបើខ្ញុំកណាមិនចង់បានទេអញ្ចឹងញោមចង់យកមិនវិញញោមឆ្លើយមកអាត្មាមិនដឹងទេដៃគុណណាមនុស្សយើងណាចាញ់មន់មន់ណាខុសពីមនុស្សយើងត្រង់ថាវាពិបាកសនុកប៉ុណ្ណាក៏ដោយវាមិនដែលចេះយកកូនទៅផ្ញើយាយវាទេឯមនុស្សយើងឈ្នះមន់ត្រង់តាណាឲ្យតែពិបាកយកកូនទៅផ្ញើយាយអាត្មាថាអាត្មាមិនដែលគិតឃើញរឿងហ្នឹងទេអញ្ចឹងអាត្មាសូមចាញ់អាចារ្យឯងអាចារ្យឯងឈ្នះចុះដល់អញ្ចឹងអាត្មាយកមកគិតមើលទៅអឺមែនណោះកើតមកនៅក្នុងសង្គមនេះបើយើងមិនពឹងពាក់គ្នាទៅពឹងណានាញោមមកឲ្យស្រូវទុំក្រហមកញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែណានាអ្នកច្រូតស្អែកត្រូវចូលរោងចក្រចង់បានលុយកាយបើនៅឡែឡែងដៃចឹងបានអីធ្វើការកើតបើអញ្ចឹងតលទៅជួយសេរីគ្នាប៉ុន្តែក៏ប៉ុន្តែក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាម៉ែហ្នឹងគាត់ស្ម័គ្រចិត្តមកជួយយើងពេញចិត្តដោយយើងមិនប្រើទេយើងអត់បាបទេក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាគាត់កំពុងតែឈឺជាកេះឈឺជាគង់តសៃតសងនឹកថាកាលបានកូនមកគេច្បាច់ជើងឲ្យអញណងកាលបានកូនមកដាំទឹកក្តៅទឹកត្រជាក់គក់ច្បាច់ខ្នងឲ្យអញណងឃើញកូនណាមកសោះស្រាប់តែឃើញមកលលឹមអូមកហើយប្រហែលជាគេមកច្បាច់ជាកេះឲ្យឯងដឹកមកពីរម៉ែផ្ញើអូនផងអឺចប់ហើយឯងកំពុងអន្ទឹងតែគេមកជួយឥឡូវគេមកផ្ញើថែមទៀតជូនម៉ែអង្គុយបត់ជើងពឹកខ្ញុំជូន2000អូអាត្មាគេជូនឯងទុកទិញនំឲ្យអាអូនអត់ដែរអាគេអ្នកក្បែរខាងជូនសឡមួយចានមកអាសាច់ចៅយកអស់ត្រីម្ដងចៅយកអស់យាយអត់រហូតបានតែបន្លែថ្ងៃអាស៊ីលមិនទាន់នេះប្រញាប់ងូតទឹកឲ្យកូនគេមកចូលបនពឹកកេះអាចារ្យឡើងចង់ជ្រុញខ្នងអាចារ្យនមស្ការលឿនអាចារ្យសុទ្ធបនលឿនប្រញាប់ចៅយំមកឡើងហើយចូលបនពឹកយាយស្ដាប់លោកទេសទៅទេសទៅលោកទៅចៅយំមកឡើងហើយប្រញាប់ចៅយាយភាសាបសិនមិនបាច់ភាសាទេទៅហើយតែជួនកាលឥឡូវវាមានថងស្រួលកាលមុនវល់កាន់ចានទៅតាហើយអញ្ចឹងឲ្យតែបនហើយវល់បាត់ចានតាមពិតរមមកឃើញមកវារឿងកូនតែចៅតាបាត់ចានមកបនជាងកាលឡើង7 8ចានបាត់រមមិនឃើញទេម្ចាស់បនសងគេទៅរហូតហើយដល់តែឥឡូវស្រាប់តែរកឃើញជួនកាលចឹងដាក់មួយបច្ចេទៅតាមចកាចេកផ្លូវគ្រុយទៅឲ្យចៅវាផ្លិចយកមកសងគេតាមពិតទៅអត់ចង់បានទេចានមួយនឹងនោះប៉ុន្តែវាទឹមឃើញពោះបនគេពីរថ្ងៃទៅហើយអឺផ្លិចយកចានសងគេហើយពោះទៅឲ្យទៅសងកុំកើតទេខ្មាស់គេស៊ីដាច់បង្ហើយប្រោយនោះចឹងតែញោមមើលកណ្ណាវាមានចឹងចឹងហើយបានថាបើសិនជាគាត់មកជួយកិច្ចការងារយើងយើងអត់បាបទេប៉ុន្តែបើយើងប្រើគាត់បន្ថែមទៀតយើងជាពាក់គាត់ហើយបើជាពាក់ហើយត្រូវទៅរកវិធីដោះបើមិនដោះទេខ្លាចជាប់កម្មពៀហើយញោមដឹងកម្មពៀរបៀបម៉េចកម្មពៀអ្នកខ្លះម៉ែឪធ្លាប់ស្ដីនិយាយថាអីចឹងយើងធ្វើមុខកញ៉េកញើខឹងម៉ែខឹងឪដឹងស្អីទេទៅចូលផ្ទះទេសនាចូលទេសនាយ៉ាអាធុញទាញកង់ទិញម៉ូតូទៅបាត់ខ្ចីហូបបាយខ្ញុំជឿកៅខឹងអញ្ចឹងហើយអាមុខកញ៉េកញើនឹងអត់ទាន់សុំទោគាត់កើតឡើងមុខកញើមុខអាក្រក់មុខកញើខ្មៅអាក្រក់គេមកសបុកស្អាតទាំងអស់កញើតែឯងមួយជាបន្ទោមិនដឹងស្អីទេសែនម៉ែសែនឪបង្កើតកូនមិនដូចគ្នាសោះអាបងគេស្អាតស្អាតឆ្លាតកាប់បង្កើតឯងមកខ្មៅកញេះមុខអាក្រក់ទៀតបន្ទោអានឹងឯងសែនវាចង់ហើយបណ្ណកម្មពីឯងធ្លាប់ធ្វើមុខកញើដាក់គាត់អត់សុំទោសបានកើតមកកញើហើយអ្នកខ្លះសម្លក់សម្លឹងម៉ែឪដល់ភ្នែកតូចភ្នែកធំអានឹងអត់បានសុំទោសកើតមកភ្នែកវាដើរទៅត្បូងមើលទៅលិចដើរទៅកើតមើលទៅជើងបាញ់មន់ងាប់ទីដកដើមទ្របងាប់ដើមម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមានអូឡាស៊ីសិតកាទៀវឈរតាមផ្លូវបោយដៃហៅសក្លោភ្នែកមើលម៉ូតូអាពីរនាក់មើលទៅមុខនេះគេហៅឯងហៅអញនឹងហៅមួយណាទេក៏បាក់ជួនកាលទៅរួមស្រុកគេគេវាយឡើងហើមថ្មិញវាវាយខ្ញុំហើយឌឺធ្វើមុខឌឺដាក់អញ មានឌឺណាអ្នកខ្ញុំចឹងត្រាប់អូភ្នែកឯងចឹងត្រាប់អញដឹងស្មានតែឯងឌឺតែអញខំដាក់វាជួនកាលចឹងចឹងបានគេឲ្យកូនចៅរើសពេលវេលាធ្វើបុណ្យចម្រើនបជនជូនគាត់នឹងអាន័យទី1ជីវិតមហកិច្ចជីវិតមហកម្មនឹងនៅត្រង់សុំខមាទោសគាត់នឹងហើយធ្លាប់ប្រើគាត់អីមើលកូនមើលចៅបោកខោអាវបោកអីឲ្យសពយ៉ាងហ្នឹងកុំឲ្យជាប់កម្មពៀហើយបើយើងមិនសុំខមាទោសគាត់ទេខ្លាចកើតទៅជាគោជាកបីជាតម្រៃជាសេះគេប្រើអូសអាទេសរាប់លានសែនឆ្នាំមកកើតជាខ្ញុំពង្រើគេណាញោមបានជាអត្តន័យហ្នឹងកូនចៅត្រូវសុំខមាទោសម៉ែឪរួចខ្លួនត្រង់តែហ្នឹងយើងមិនអាចសងគុណគាត់រួចមែនប៉ុន្តែរួចកម្មពៀត្រង់យើងបានសុំខមាទោសនឹងហើយគេហៅថាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់តែហ្នឹងណាញោមឃើញណាចំណែកទី2អាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មនៅត្រង់និមន្តប្រសង់ចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់ស្ដាប់ទៅបានអាយុវែងដោយព្រះអង្គកើតជាសត្វកងោកគេតាមតាក់6ជំនាន់ស្ដេចតាក់មិនបានមកពីកងោកចេះព្រះបរិត្តព្រះអង្គកើតជាសត្វត្រីរស់រាំងភ្លៀងអស់ត្រីរស់ក្រៀមសកាមុខទៅនឹងស្លាប់ហើយចិត្តចង់រស់តទៀតនឹកដល់ព្រះបរិត្តធ្លាក់ភ្លៀងមកវិញត្រីរស់រស់តទៀតព្រះអង្គកើតជាសត្វក្រួចមេអត់នៅភ្លើងព្រៃឆេះចិត្តដល់សមុកហើយជើងក៏ទុនស្លាប់ក៏ទុនហើមិនរួចនឹកដល់ព្រះបរិត្តភ្លើងជុំវិញសមុកក្រួចឲ្យលុតអស់ទុកឲ្យត្រែកទុកឲ្យក្រួចនឹងរស់តទៅទៀតចឹងបរិត្តបរិត្តតាំងគេប្រែថាគ្រឿងការពារអាយុជីវិតនឹងបានវែងដោយគិរីមនុស្សឈឺចិត្តស្លាប់ពីខោសងរត់ចោលហើយបានអានន្ទទទួលព្រះព្រះអង្គឲ្យយកព្រះបរិត្តទៅសម្ដែងគិរីមនុស្សរស់បានអាយុវែងតទៅមុខទៀតញមើលឃើញដែរហើយម្យ៉ាងយើងលើកពីអាយុវឌ្ឍនៈកុមារទំនាយថា7ថ្ងៃទៀតត្រូវស្លាប់ហើយឪពុកភ័យណាស់ខ្លាចកូនស្លាប់ទៅសួរតបោះជាពួកម៉ាក់តបោះថាជួយមិនបានទេកូននឹង7ថ្ងៃទៀតស្លាប់មែនអញ្ចឹងទៅសួរសមណៈគោដមដល់យកទៅសួរព្រះព្រះអង្គថាមានតែផ្លូវមួយយ៉ាងទេគឺនិមន្តប្រសង់ចម្រើនព្រះបរិត្តឪពុកនឹងមុនប្រសង់ចម្រើនព្រះបរិត្តមែនចម្រើនព្រះបរិត្តក៏7យប់គ្រប់7ថ្ងៃញោមក៏ស្រាប់តែថ្ងៃទី7អមនុស្សដែលវាមកយកកូនហ្នឹងវាឃើញព្រះសង្ឃឃើញព្រះសង្ឃគង់អញ្ចឹងឃើញព្រះពុទ្ធអញ្ចឹងដឹកថាអូគេថ្វាយខ្លួនថ្វាយខ្លួនចំពោះព្រះពុទ្ធពធព្រះសង្ឃគឺថាក្លាយជាកូនចៅព្រះហើយគេស្ដាប់ព្រះបរិត្តហើយបើដូច្នេះឯងសិលតិចមិនហ៊ានហោះរំលងពីលើគេផងក៏ដូរចិត្តណាស់ហើយបើគេថ្វាយខ្លួនទៅពុទ្ធសាសនាហើយគេជាកូនចៅព្រះហើយទុកឲ្យគេរស់ចោះកុំយកគេត្រឡប់ទៅវិញទៅក្មេងនឹងទំនាយថា7ថ្ងៃទៀតស្លាប់ឥឡូវអាយុឡើងដល់120ញោមមើលកណេះដោយសារអីដោយសារព្រះបរិត្តអាត្រង់នឹងហើយដែលយើងនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់ហៅថាចម្រើនបជនតាមបែបអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មឯចម្រើនបជនតាមបែបអនុប្រទានកិច្ចអនុប្រទានកម្មគឺយើងធ្វើអារំដាប់បច្ច័យ4ឬក៏ដាំស្លបបរបៀបភេសជ្ជៈជូនបាយទឹកនំចំណីត្រីសាច់ប្រគេនជូនយាយជូនតាជូនអាចារ្យប្រគេនប្រសពឲ្យគេហូបឲ្យគេប្រើប្រាស់ឲ្យជីវិតគេរស់បានអានិសង្សជីវិតយើងអ្នករស់សុខសទាតាមមេធាវីសុខੰសោអធិកចតិអ្នកណាមានបញ្ញាឲ្យសេចក្តីសុខដល់គេសេចក្តីសុខបានមកខ្លួនយើងវិញអញ្ចឹងហើយបានជាអ្នកខ្លះមានធ្វើធំរហូតដល់ប្រឡែងចាបប្រឡែងដើកអីហ្នឹងដើម្បីអីដើម្បីឲ្យជីវិតវានឹងរស់បានអានិសង្សរបស់ជីវិតយើងនេះអ្នករស់អញ្ចឹងបានឃើញគេលងទឹកយើងជួយស្រង់គេរស់ថ្ងៃក្រោយយើងមានគ្រោះគេមកជួយយើងវិញយើងឃើញគេឈឺជួយព្យាបាលគេឲ្យជាថ្ងៃក្រោយយើងមានភ័យគេមកជួយយើងវិញយើងឃើញគេអត់បាយយើងជួយគេថ្ងៃក្រោយគេមកជួយយើងវិញអញ្ចឹងឲ្យជីវិតយើងរស់បានជាយើងគិតថារស់រាល់ថ្ងៃដោយសារគ្រឿងបច្ច័យ4ជ័យវរៈហ្នឹងគ្រឿងស្លៀកពាក់បណ្ឌបាតគ្រឿងបាយទឹកសេនាសនៈគ្រឿងកាទៀលខ្នើយភួយមុងគលានភេសជ្ជៈគ្រឿងថ្នាំបើអញ្ចឹងយើងរស់ដោយសារបច្ច័យ4បានយើងធ្វើបច្ច័យ4ហ្នឹងសម្រាប់រស់តទៅមុខទៀតអេវង្សចតបច្ចយៈទាយកោសុខੰវិនតិតាស្មាទាននੰសយំពេប្រវត្តិទេតាពាំងអានិសង្សអ្នកឲ្យបច្ច័យ4រមែងកើតឡើងមានរបស់ទាំង4 4មុខហ្នឹងគ្រប់គ្រប់ជាតិទាំងអស់ណាញោមអញ្ចឹងបានអាយុយើងវាថិតថេរដោយសារបច្ច័យ4អាតនឹងគេហៅថាចម្រើនបជនតាមបែបអនុប្រទានកិច្ចអនុប្រទានកម្មគឺធ្វើបុណ្យអបស្ទប់ជាមួយឯបុណ្យមួយទៀតចុងក្រោយហៅថាពឹសស្ដាឬក៏បុណ្យខូបនឹងតក្ខិណានុប្រទានចេះឲ្យងាយយល់តក្ខិណានុប្រទានគឺកម្មវិធីផ្ញើសហុយទៅឲ្យអ្នកស្លាប់បញ្ជូនសហុយទៅឲ្យអ្នកស្លាប់មានន័យថាអ្នកស្លាប់ទៅអត់ទាន់មានសហុយយកទៅទេមានតែបុណ្យជាប់តាមខ្លួនអញ្ចឹងបើយើងចង់ឲ្យគាត់បានសហុយផ្ញើសហុយទៅឲ្យគាត់ទៅឲ្យគាត់បានធ្វើដំណើរទៅកើតជាមនុស្សទៅកើតជាទេវតាឬក៏បានអាហារបរិភោគក្នុងកំណើតគាត់ឯផ្ញើសហុយទៅនឹងហើយគឺផ្ញើបុណ្យតាមបែបតក្ខិណានុប្រទានគឺប្រកបដោយអង្គ3ទី1ម្ចាស់បុណ្យចូលប្រគេនផ្ទាល់ទី2ម្ចាស់បុណ្យអ្នកឧទ្ទិសអាចារ្យគ្រាន់តែហៅឈ្មោះទេបើម្ចាស់បុណ្យអ្នកធ្វើមាត់អីអុយខ្លួនឯង ឯទី3អ្នកស្លាប់នោះអ្នកទទួលចេះនឹងគេហៅតក្កិណានុបទានហើយបើសិនជាយើងធ្វើអញ្ចឹងត្រូវគឺបានណាញោមឯពុស្ដាមានន័យថានិមន្តប្រសង់មកសូត្រអភិធម្មឲ្យគាត់ស្ដាប់ឲ្យយាយតានៅរស់នឹងស្ដាប់មិនមែនសូត្រឲ្យអ្នកស្លាប់ស្ដាប់ទេណាញោមឲ្យអ្នកនៅរស់ស្ដាប់អញ្ចឹងបើលោកសូត្រពឹស្ដាសូត្រអភិធម្ម7កម្ពីហ្នឹងញោមចង់បានបន់ញោមស្ដាប់ដោយគោរពទៅគ្រាន់តែឈានជើងពីផ្ទះមកមួយជំហានបានបន់មួយអនន់ជីកង់ជីឡានជីម៉ូតូវិលមកជុំបានបន់មួយអនន់ដែរប៉ុន្តែបានដោយតែអ្នកស្ដាប់ដោយគោរពទេបើមិនគោរពក៏អត់បានដែរ សូមតិចប្រពុត ហឺ តិចមកសូមអធិស្ឋានអូនស្រីនេះខ្ញុំកណាទិញប្រឡងថ្ងៃនេះពួកញាក់ដូចតែខ្ញុំកណាទាំងអូនស្រីបងទិញខោអាវជូនអូនត្រូវអូនជូនបងនេះតែបងចាត់ខោអាវជូនអូនទិញប្រឡងថាបងអត់ចង់សុំមើលក៏មើលដែរថាខ្ញុំអត់ចង់បានហើយសូមទឹកនេះគាត់ទៅខូនញាក់ដូចតែគេហៅខ្ញុំមិនឈឹងរស់ចាគេខំដែរគេថាតែធ្វើទៀតស្ដាប់ទៀតស្អែកទៅ អូ បងឲ្យទិញនោះ មែនទេញោមដូចបញ្យលមិញអញ្ចឹងជីវិតយើងរស់នៅដោយសារគ្រឿងបច្ច័យ4អញ្ចឹងបើញោមមិនធ្វើថែមប្រយ័ត្នអស់បុណ្យណាញោមព្រោះមនុស្សយើងស្លាប់ដោយសារអស់បុណ្យណាញោមអញ្ចឹងបានគេធ្វើបុណ្យជូនញោមកុំឲ្យអស់បុណ្យឲ្យបន្តបុណ្យទៅទៀតបើសិនជាយើងមិនធ្វើទេតើអស់បុណ្យស្លាប់ហើយហើយដើម្បីរស់នៅរាល់ថ្ងៃហ្នឹងដោយសារយើងហូបអាគ្រឿងបច្ច័យ4ហ្នឹងខ្លាចវាអស់អញ្ចឹងបានយើងធ្វើបុណ្យបច្ច័យ4នេះទៅដើម្បីឲ្យយើងបានបុណ្យតទៀតអាគ្រឿងពាក្យថាប្រឡងគេហៅតែមនុស្សស្លាប់ទេបើមនុស្សរស់កុំហៅប្រឡងអីហៅតែគ្រឿងបច្ច័យ4ហ្នឹងហើយអាប្រឡងហ្នឹងមកពីពីដើមគេយកទៅប្លង់ចោលដាក់ចោលឲ្យខ្មោចប្រើវាប្លង់ចោលបានហៅប្រឡងហ៎អញ្ចឹងញោមមកកំភៃអីតាមពិតអ្នកស្លាប់មកពីអស់បុណ្យអញ្ចឹងគេធ្វើបុណ្យជូនញោមឲ្យបានបុណ្យហ្នឹងកុំឲ្យអស់ឲ្យតអាយុទៅមុខទៀតចេះឯចំណែកខាងណែញោមចង់បានបុណ្យដូចជានិមន្តប្រសងសូត្រពឹស្ដាហ្នឹងញោមស្ដាប់ទៅញោមនឹងបានបុណ្យតអាយុដែរយើងមើលអ្នកស្ដាប់ធម៌ស្ដាប់អីហ្នឹងបានបុណ្យបានប្រយោជន៍ដូចជាសុបតិដ្ឋទេវបុត្រអីនោះណាកាលនៅឋានសួគ៌នោះមិនចិត្តអស់បុណ្យភ័យណាស់ដឹងថាជីវិតអញហ្នឹងមកក៏ទៅអស់បុណ្យហើយតែអស់បុណ្យទៅទៅកើតជាជ្រូកផងជាឆ្កែផងហើយងឹតភ្នែកត្រូវគេវះគេគ្រាវទៀតទៅសុំព្រះអិនព្រះអង្គហើយខ្ញុំព្រះអង្គមិនទាន់ចង់អស់បុណ្យទេចង់នៅរស់តទៀតបានតែជួយមិនបានទេចៅចៅឯងត្រូវអស់បុណ្យហើយចៅឯងនឹងត្រូវចុះទៅកើតជាសត្វជ្រូកជាសត្វឆ្កែហើយងឹតភ្នែកត្រូវគេវះគេគ្រាវទៀតហេខ្ញុំព្រះអង្គមិនទាន់ចង់ស្លាប់ចង់រស់តទៀតអញ្ចឹងធ្វើម៉េចហេមិនដឹងទេទៅសួរព្រះខ្លួនឯងទៅឥឡូវព្រះអង្គមកសម្ដែងធម៌នេះប្រោសពមេដានេះសំណាពិធម៌7កម្ពីហ្នឹងណានេះព្រះអង្គមកសម្ដែងធម៌នេះប្រោសពមេដាណាឯងទៅសួរព្រះផ្ទាល់សុបតិដ្ឋទេបុត្រចូលទៅសួរព្រះព្រះអង្គឲ្យស្ដាប់ធម៌អាស្ដាប់អភិធម្មជាមួយគេជាមួយឯងនៅឋានសួគ៌ហ្នឹងញោមមកជ្រះថ្លាក្នុងពធហ្នឹងបំពេញបុណ្យកុសលហូហែទៅអាជីវិតថាដែលត្រូវអស់វាមិនអស់វាតអាយុទៅទៀតរស់តទៀតទៅអញ្ចឹង